ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះអូនសាណានិងអូនសុជាតាអត់រៀនទេអញ្ចឹងហើយត្រូវថ្ងៃអាទិត្យប៉ាម៉ាក់នាំអូនមកលេងនៅត្រើយម្ខាងទ្វារលេខ4វ៉ាវរមណីយដ្ឋានគេណែភោជនីយដ្ឋានគេស្អាតណាស់ថ្ងៃនេះថ្ងៃអាទិត្យម្នាក់ម្នាក់លេងវាយសោះឈុតក្រហមបងប្អូន ស្លៀកពាក់តាមពណ៌តាមថ្ងៃខ្ជូតណាស់មួយមួយមើលនោះវ៉ាវហឹម ការស្បៃរឿង ហឹមមានអារម្មណ៍មិនដែរបានប្តីនាំមកដើរលេងនេះ អំខានមកយូរសបាយ សប្បាយអើសុជាតាមានអីចង់និយាយប្រាប់អត់ហឹម ឲ្យអូនទៅស្ពាន អូនទៅស្ពានទៅអី ស្ពានឯងសប្បាយនៅនឹងគេមានកន្លែងជិះកង់ហើយកនបន្តមកទៀតនៅនឹងគេមានកន្លែងស្ទូចថៃទៀត មានកន្លែងស្ទួយថៃទៀតអូមានច្រើនម៉េះអាជួបចេចេម្ដងមកមកចេចេសាណា កន្លែងហ្នឹងណាគេមានអាហារទ្របគេឆ្ងាញ់ឆ្ងាញ់ណាស់ហ្នឹងតែរមទីឋានគេសំខាន់ណាស់ហើយគឺទៅដាំឈើឡើងឆត់ឡានអុយសត្វអត់តែកំអុយក៏ស្អាតដែរ ស្អាតទាំងអស់ហ្មងអូ វាស្អាតតែវាទៅស្អាតទាំងអស់អត់មានខ្លាំងមួយសោះ ហើយកូនចូលចិត្តមកលេងហ្នឹងអត់ គូឆាខ្លាំងណាស់ខានខានមកយូរឥឡូវឲ្យផ្លេចកលានអស់ ហើយគេមានកន្លែងឲ្យថតរូបស្អាតស្អាតណាស់នៅមើលនៅកន្លែងគេថតរូបគេអង្គុយលេងអូលយណាស់មើលអង្គុយមើលទៅអង្គុយសាក់អង្គុយមើលឲ្យ fan មើលតិចមើលស្អាតប៉ុណ្ណាហើយអួតម៉េះ បាយមុខបានអីកូនបាយទេបាយមុខបានខំបាយទេ វ៉ាវឃើញទេស្អាតមែនណែគេមានកន្លែងឲ្យថតរូបគេមានកញ្ចុះឲ្យយើងអង្គុយមានអង្រឹងហើយខាងមុខនោះកញ្ចុះជាប់មាត់ទន្លេហ្មង សើមចឹងឃើញដាក់ថ្មិញ អឹបហៅឡើងអង្គុយមកអូលយណាស់ឃើញកន្លែងគេថតស្អាតស្អាតទេឃើញទេវ៉ាវ ពីហ្នឹងអា ចូលឆ្នាំខ្មែរអីមកលេងនេះមនុស្សពេញហ្នឹងហើយចាំមើលវ៉ាវវាយឈុតក្រហមទៀតលយណាស់ វាយ